អងថាតែមិនបង្ហាញទង្វើមិនមែនល្ងង់ដល់ថ្នាក់ងាយនឹងតែធ្វើភ្លើទាំងដឹងកាពិតគួរក្បាលគិតដងចិត្តនិញត្រូវការអ្នកណាឈឺមិនរៀងដូចជាត្រូវបណ្ដាសានៅតែកើឈ្គៀលដំបើឲ្យឈឺផ្សាយមិនប្រកាសមិនដេញក៏ឲ្យចាំដល់សង្ឃឹមថែមទាំងផ្ដាច់ញាមើលថែគ្នាតែចុងក្រោយបានត្រឹមសន្យាតែដងខ្ញុំជាសាច់មានឈាមក្រហមឆៃសាកគិតទៅតើខ្ញុំឈឺកំរិតណាណែនាំត្រង់ដកដង្ហើមមួយមួយខ្ញុំស្រីយំស្រក់ទឹកភ្នែកមួយមួយក្នុងដល់ហើយគឺខ្លួនឯងនាំទុកខ្លួនឯងឡើងដៃឆ្វេងផ្ទះខ្លួនឯងឲ្យចាំឡើង
យប់ជ្រៅហើយម្នាក់ឡាយខ្ញុំគេងមិនលូនចិត្តវិវង្វង់វែងនឹកដល់នាងថ្មីទាំងខ្លួនឯងក្បែរនាងចាំងមិនអាចចែកដីស្រឡាញ់រឿងនាងចាំងឬរើនាងថ្មីបងតែងសួរពេលណាខ្ញុំបែកពីគេ